theology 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 ពាក្យមួយនេះមានថ្នាក់ពាក្យជានាមហើយវាមានន័យថាសាសនាវិទ្យាឬការសិក្សាអំពីធម្មជាតិឬដើមកំណើតនៃព្រះជាម្ចាស់និងជំនឿសាសនាណាមួយអ្នកដែលសិក្សាឬដឹងច្បាស់អំពីដើមកំណើតរបស់ព្រះជាម្ចាស់និងជំនឿសាសនាឬជាសាសនវិទូជាភាសាអង់គ្លេសយើងហៅថា theologian theologian តែបើសិនជាយើងចង់ប្រើវាជាគុណនាមយើងត្រូវប្រើ theological ឧទាហរណ៍ a theological study ដែលមានន័យថាការសិក្សាអំពីធម្មជាតិឬដើមកំណើតនៃព្រះជាម្ចាស់និងជំនឿសាសនា